ចុច subscribe channel របស់នរណាម្នាក់នៅក្នុង YouTube ដើម្បីចុច subscribe នៅ channel របស់គេបានតើបងយើងត្រូវចូលទៅក្នុងកម្មវិធីដែលអាចបើកអ៊ីនធឺណិតបានដូចជា Google Chrome Mozilla Firefox ឬក៏កម្មវិធីផ្សេងផ្សេងទៀតយើងបើកឡើងហ្នឹងមកនៅក្នុងកន្លែង search នេះជើងវាយពាក្យថា YouTube វាយមក YouTube បាទវាយពាក្យ YouTube អញ្ចឹងមកទៅចំសួរមួយធំទៀតអ្នកខ្ញុំសួរមើល YouTube នៅក្នុងប្លុក search យើងវាយពាក្យ YouTube ហ្នឹងឬក៏យើងអាចចូលមកកន្លែងនេះដែលមាននេះនេះឡាយ YouTube ស្រាប់នេះចូលមកកន្លែងហ្នឹងមកយើងគ្រាន់តែចុចចូលក្នុងកន្លែងហ្នឹងមកវានឹងចូលទៅដល់កន្លែងដែលយើងកំពុងស៊ើចដល់គ្នាប៉ុន្តែឥឡូវយើងវាយចុះហើយជា Enter ក៏ពី Enter មកវាកំពុងដើរវាចេញមកដល់ក្នុង YouTube ក្នុង YouTube មានប្លុក search មួយទៀតនេះគឺកន្លែង search នេះហើយនៅក្នុងកន្លែងនេះគឺសម្រាប់ឲ្យយើងវាយឈ្មោះនៅ channel របស់នរណាម្នាក់ដែលយើងចង់រកឬក៏ចង់មើលនៅវីដេអូក្នុង channel របស់គេហើយយើងវាយមកឥឡូវដូចជារបស់ខ្ញុំ channel របស់ខ្ញុំហើយស្រីលក្ខ channel តោះមកយើង enter ពេលនោះវានឹងឃើញchannel របស់ខ្ញុំគឺមានរូបខ្ញុំតែម្ដងតំបាន subscriber 2នាក់ទេហើយវីដេអូខ្ញុំទំធ្វើបាន6ខាងក្រោមនេះគឺជាវីដេអូរបស់ខ្ញុំវាមានវីដេអូខ្លះអត់គុណភាពដែរចេះធ្វើលេងដបងឥឡូវចូលក្នុង channel របស់ខ្ញុំមកនេះវាចូលមកដល់ក្នុង channel របស់ខ្ញុំតែម្ដងគឺជាផ្ទាំងមកឆានែលរបស់ខ្ញុំកន្លែង home video playlist កន្លែង playlist នេះបើសិនជាអ្នកនរគ្នាចង់បានវីដេអូច្រើនទៀតដែលរៀបលក្ខណៈដុំដុំអ្នកនរគ្នាចូលមកដល់មកជួយ playlist មកវានឹងឃើញវីដេអូយើងមានប្រមាណវាបង្ហាញនឹងដោយសារតែយើងដាក់វាក្នុង playlist គឺវាស្រួលស្រួលយើងហ៎តបមកក៏យើងចុចទៅនេះហើយឥឡូវយើងចូលទៅចុច subscribe ម្ដងនេះឃើញប៊ូតុងហោមដាក់ពាក្យថា subscribe ដើម្បីចុច subscribe បានយើងគ្រាន់តែចុចនៅលើហ្នឹងមកបើសិនជាវាទៀងទាឲ្យយើងបំពេញ email ភាសាតែយើងមិនទាន់មាន email account ណាមួយសម្រាប់ចូល subscribe របស់គេយើងចុចចូលឡើងហ្នឹងយើងឃើញពាក្យ sign in យើងចុចក្នុង sign in ហ្នឹងមកsign in home home នេះនិយាយថា sign in to subscribe to this channel យើងចូល lain sign in មក sign in តមកវានឹងឲ្យយើងពេញនៅឈ្មោះ email ឬក៏ phone លេខទូរស័ព្ទរបស់យើងនឹងឥឡូវយើងដាក់ gmail របស់ខ្ញុំហ៊ឿនហៃអញ្ចឹងមកពីនោះមកយើងអាចចុចនិចក៏បានយើងចុច enter ក៏បានពីនោះវានឹងឲ្យយើងដាក់ password ឥឡូវយើងដាក់ password មកដល់
ចុចណិចខ្ញុំអត់សេវទេមកវានឹងវាកំពុងតដើរឃើញហ្នឹងមិញក៏ហោះឥឡូវឡើងនេះវាឡើងហោះមិនស្អាតហើយដោយសារតែខ្ញុំប្រាប់បានចុច Subscribe នៅ Channel ហ្នឹងហើយអញ្ចឹងវាចេញពណ៌ខ្មៅដោយសារយើងចុចហើយហើយខ្ញុំទុកបាន Subscriber 2ទេអញ្ចឹងអ្នកនរនេះជួយចុច Subscriber ខ្ញុំផងដើម្បីខ្ញុំឆាប់បាន 1,000 Subscriber ឥឡូវយើងមើលនេះដើម្បីជួយ Subscribe ឥឡូវខ្ញុំចូល Channel របស់គេផ្សេងនៅមើលឧទាហរណ៍ប្រាប់នេះតែក្ហមនេះក៏ពីខ្ញុំផ្សាយទៀតហើយខ្ញុំចុច Subscriber គេទៅ Subscribe ទៅវាអត់មានឲ្យយើងបញ្ញទេតោះមកខ្ញុំចុចពាក្យកណ្ដឹងពីនោះគឺការចុច Subscribe របស់យើងគឺអូខេហើយកណ្ដាលលូនអញ្ចឹងគឺយើងបានចុច Subscribe របស់គេហើយកន្លែងនេះឆ្លាញ់ Like ព្រោះយើងគិតថាវីដេអូល្អខ្ញុំចុច Like ទៅល្អខ្ញុំចុច Unlike សញ្ញាវាដល់ចុះក្រោមការចុច Subscribe នេះគឺវាមានថាប្រយោជន៍ហើយឥឡូវខ្ញុំប្រាប់លេងនេះតិចសិននៅកន្លែងនេះកន្លែងនេះគឺជាកន្លែងសម្រាប់ឲ្យយើង comment ដូចក្នុង Facebook ដែរតែពេលយើងចង់សួរគេអ្វីមួយនៅក្នុង Channel នេះយើង comment លេងហ្នឹងមកហើយដូចគ្នាបើសិននេះវាឲ្យទៀមទា sign in យើង sign in ហ្នឹងមកតែបើយើង sign in ហើយវាមិនទៀមទាទេអ្វីចឹងមក enter ទៅយើងអាចសួរគេបានបើមកពេលគេឆ្លើយគឺចំឡោយរបស់គេនឹងលោតមកក្នុង account Gmail របស់យើងដែលយើងចូល sign in ដើម្បី subscribe ឬក៏ comment របស់គេហ្នឹងហើយការចុច subscriber ហ្នឹងគឺមានថាប្រយោជន៍អីគឺនៅពេលណាម្ចាស់ channel ហ្នឹងគេ upload video ថ្មីយើងនឹងទទួលបានយើងនឹងទទួលបាន video ថ្មីថ្មីទៅតាមនឹងដែរឬថាគេ upload video ថ្មីចូលនៅពេលយើងចុច subscribe គេហើយពេលនោះវានឹងផ្ញើសារប្រាប់យើងមក Gmail account Gmail ដែលយើងចូល sign in ដើម្បី subscribe របស់គេហ្នឹងពេលនោះយើងគ្រាន់តែចូលទៅចូល Gmail របស់យើងទៅយើងនឹងឃើញវីដេអូគេហោះមកមានប្រមាណថ្មីហើយរាល់ការ comment ក៏ដូចគ្នាដែរនៅពេលយើង comment សួរគេគេឆ្លើយវិញវានឹងលោតចូលមក Gmail របស់យើងអញ្ចឹងមានតែប៉ុណ្្នឹងឯងខ្ញុំសូមអរគុណណាស់ហើយអ្នកនរគ្នាសូមជួយចុច subscribe អ្នកមួយផង